Chúng Islam đã sắp hai miền chụp bùa khai Ramadan. Su thà ta còn chơi rực sao với ly bạc cọt tới thuê giang tụi mình đã chụp cọt. Nước nông cạn này ní cứ tới bình đất mưa từ lơ mua hai đã cọt đại bùa nước nông khai Ramadan nằm. Person và cọt ban đại bùa nước nông khai Ramadan đã sai chụp ngứ đã mất sừng khâm thà chia tì. Cạn này ní đã vừa dấp cứ bắt đầu chụp này ở ha chụp nước cọt. Đó cọt quần ái cứ tới bắt đầu chụp này ở ha. តាមពីពេលគាត់នៅរស់ក្នុងមួយថ្ងៃគឺកាលៈកតាំងដល់អ្នកក្រីក្រហើយប្រសិនបើគាត់មិនបានផ្ដាល់មិនបានបញ្ចេញជាមហូបអាហារក៏គាត់នៅរស់ទេក្រៅពេលគាត់ស្លាប់គឺកូនចៅរិកសាវលីគឺត្រូវបញ្ចេញចំនួនគាត់ករណីហ្នឹងទី2ករណីទី2ប្រសិនបើគាត់ដាច់បួសដោយសារជំងឺដែលសង្ឃឹមថាជាមានន័យថាអ្នកខ្លះអ្នកឥស្លាមខ្លះគាត់ខែរ៉ាម៉ាដនមកដល់គាត់ឈឺ ប៉ុន្តែចៃដន្យក៏តោះក៏តោះរបស់អល់ឡោះសម្រាប់បានកត់ត្រាក្រោយមកជំងឺនោះបានធ្វើឲ្យគាត់ស្លាប់អញ្ចឹងធម្មតានៅពេលដែលគាត់ដាច់បួសដោយសារជំងឺដែលសង្ឃឹមថាជាអ៊ីស្លាមមិនទាមទារឲ្យគាត់បញ្ចេញជាមហូបអាហារទេករណីគឺគាត់ចាំពេលដែលគាត់ជាគឺត្រូវបួសសងប៉ុន្តែក្រោយមកគឺគាត់ជំងឺនោះគឺអត់ជាទេធ្វើឲ្យគាត់ស្លាប់តែម្ដង ຈັ່ງຖືກອດຈະເປບູຄາຣາມະດອນກະນີ້ສູທາຕາໄຖຖືຢ່າງໃດມາໄດ້ກົນຈາຍກະນີ້ຄືກອດອະດຸສາທີມີນິທາກອດຈຸງືບໍ່ກອດກອດສັງຄົມຖ້າຈີໃຫ້ກອດລົງຈໍາເປກອດຈີກອດບູສອງປົນຕາໄດ້ສາກອດກອດຕໍ່ຂອງອັນລາສຸລາກອດຕາໃຫ້ກອດສຣັບໄດ້ສາຈຸງືນຶງຈັ່ງກອດອາດມີເປບູສອງທີຈັ່ງກະນີ້ນີ້ຄືອະດຸສາທີອາດມີປັນຫາທີກົນຈາຍບໍ່ກອດມັນຈໍາບາດມັນວ່າຈະດອລຈຸມໃນອາຫານດັນນະ
person bakot dach buoh neu knong khai ramadan doy sa chmngue da sangkhom tha nang chi hai krai ma Allah samla ai kot chi hai kot mien pe buoh song pontae kot ot ban buoh song te kot pji rohot dol chlong chieu ramadan chnam thmey hai krai ma kot slap cheng kala ni mien ni tha kot neu chepe buoh neu knong khana pe la kot mien pe buoh song hai kot mon ban buoh song te karnai ni keu អលមៈពិចារណថាត្រូវផ្ដាល់ចំណីអាហារដល់អ្នកក្រីក្រចំនួនគាត់មានន័យថាកូនចៅត្រូវរាប់ចំនួនថ្ងៃដែលគាត់បានដាច់ហើយផ្ដាល់ជាចំណីអាហារដល់អ្នកក្រីក្រក្នុងមួយថ្ងៃកន្លះកតាំងចំនួនការដាច់បួសរបស់គាត់មានអលមៈមួយចំនួនតូចគាត់ថាត្រូវបួសសងចំនួនគាត់មានន័យថាខ្សែវលីដែលជាសច្ញាជាតិជាកូនអីគឺត្រូវបួសសងចំនួនគាត់ដោយសំអាងលើហាឌីស តារ៉ាសូលឡោះសឡឡោះអាឡៃហិសសឡាមបានប្រសាសន៍ថាមិនមើលថាវ៉ាអាឡៃហិសសៀមសមអានហ៊ូវ៉ាលីយូមានន័យថាបុគ្គលណាហើយដែលបានស្លាប់ហើយគាត់មានជាពាក់បួសករណីនេះវ៉ាលីរបស់គាត់មានថាសញ្ញាចិត្តរបស់គាត់គឺត្រូវបួសសងជំនួសគាត់ប៉ុន្តែអល់ឡោះបានពិចារណាក៏បានបញ្ជាក់ប្រាប់ថាហាឌីសនេះគឺរិវិយ៉ាតខ្លះគឺរ៉ាសូលឡោះសឡឡោះអាឡៃហិសសឡាមបានបញ្ជាក់ប្រាប់ថាមិនមើលថាវ៉ាអាឡៃហិសសូមនាដរមានន័យ
ហើយគាត់ក៏បានបួសដែរគឺសំដៅលើការបួសនៅដរមិនមែនជាការដាច់បួសធម្មតាទេអញ្ចឹងនេះជាមសាឡាខិលាហ្វអ៊ុលម៉ាចំពោះអ្នកដែលគាត់ដាច់បួសនៅក្នុងខែរ៉ាម៉ាឌនដោយសារជំងឺដែលសង្ឃឹមថាជាហើយក្រោយមកគាត់ជាហើយគាត់អាចបានបួសរហូតដល់ថ្ងៃដែលគាត់ស្លាប់ករណីឧលម៉ាពិចារណាថាបដល់ចំណីអាហារដល់អ្នកក្រីក្រជំនួសគាត់តាមចំនួនថ្ងៃដែលគាត់បានដាច់ក្នុងមួយថ្ងៃកន្លះក៏តាំង Wassalamualaikum warahmatullahi wabarakatuh.